បងប្អូនចាអត់ចង់និយាយច្រើនទេប៉ុន្តែនៅតែនិយាយដើម្បីណែនាំបងប្អូនអ្នកខ្លះក៏អត់ទាន់ដឹងពីផលិតផលរបស់ America Skincare យើងថាគុណភាពកម្ពុជាដល់កម្រិតណាចាអ្វីដែលសំខាន់គឺផ្ដោតទៅលើស្បែកមុខបងប្អូនហ្មងអ្នកដែលគាត់មានបញ្ហាក្នុងអំឡុងពេលនេះក៏ដូចជាអ្នកដែលគាត់មានបញ្ហាយូរហើយគឺអាចងាកមកប្រើប្រាស់ជាមួយនឹងផលិតផលរបស់យើងចាឈុតរបស់យើងនេះមួយឈុតនេះគឺថាល្អខ្លាំងមែនទែនតូចមែនតែខ្លឹមហើយចំពោះការ design និងរូបរាងបងប្អូនមួយចំនួនក៏តែងថាំងដូចគេដូចឯងប៉ុន្តែសូមបញ្ជាក់បន្តិចណាខ្លងអាចនឹងដូចគ្នាចាហើយការ design អីអាចដូចគេប៉ុន្តែគុណភាពគឺដូចគេខ្ញុំបញ្ជាក់ជូនណាបងប្អូនកាន់តែប្រើគឺកាន់តែស្អាតខ្ញុំធានាជូន10 20 30ឆ្នាំបងប្អូននៅតែប្រើគឺបងប្អូននៅតែស្អាតនៅតែក្មេងជាងវ័យចាហើយអត់មានផលប៉ះពាល់ទៅដល់ថ្ងៃក្រោយទេចាហើយអ្វីដែលពិសេសកាន់តែពិសេសទៀតនោះបងប្អូនដែលគាត់ចង់ខ្លាចជាតំណាងចែកខែគឺអាចរស់រាន់ឡើងណាចំណាយត្រឹមតែ85ដុល្លារបងប្អូននឹងបានផលិតផលយើងយកទៅលក់បន្តភ្លាមចាអូខេរស់រាន់ឡើងទាំងអស់គ្នា